សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺ Fantasy Trip បានមកលេង Fantasy Park កន្លែងនេះដឹងតែពិសេសហ្មងមិនថាក្មេងនិងមនុស្សធំមកលេងដឹងតែមិនខកចិត្តតែម្ដងនៅថ្ងៃចុងសប្ដាហ៍អញ្ចឹងចង់ដឹងថាកន្លែងកំសាន្តនេះមានអ្វីពិសេសខ្លះចង់ដឹងថាសម្បត្តិជីតម្លៃប្រមាណតើយើងទៅមើលវីដេអូនឹងទាំងអស់គ្នាចូលមកដល់ភ្លាមយើងនឹងឃើញកន្លែងឈ្មោះថា Camping Bar ដែលមានលក់អាហារនិងរៀបចំកន្លែងបែបបោះតង់នៅខាងក្នុងហ្នឹងគឺមានទីធ្លាធំទូលាយគេមានលក់ម្ហូបអាហារនៅសងខាងផ្លូវដែលសារតែខ្ញុំមកលេងនៅថ្ងៃចុងសប្ដាហ៍ដូច្នេះគឺមានមនុស្សមកលេងជាច្រើនមែនតើនៅនេះគឺគេមានឧបករណ៍ជីជាច្រើនគឺមានជាង6មុខធំធំឥឡូវគ្នាអញ្ចឹងក៏មកអង្គុយចាំគ្នានិងញ៉ាំមីគោកមួយសិនបន្ទាប់មកដើរមកសួរសម្បត្តិជីនៅនេះថាមានតម្លៃប៉ុន្មានអានេះគេហៅថាទូកក្រអល់ចោះទឹកជីម្ដងគឺបាន2អ្នកហើយសម្បត្តិវិញគឺ2ដុល្លារក្នុងម្នាក់ជីបានចំតូចនិងចំធំអាហ្នឹងសបាយពេលជីធ្លាក់ចុះមកម្ដងគឺសាច់ទឹកពេញនឹងដូច្នេះយើងត្រូវមានអាវភ្លៀងឬទិញគេមួយ1000រៀលអានេះគេហៅថាពពកវល់លើអាកាសគាត់តែឃើញវាឡើងទៅលើហ្នឹងក៏ដឹងថាវាស្រៀវប៉ុណ្ណាដែរនិយាយទៅគាត់តែឃើញដឹងតែអត់ជីហ្មងតែសរសើរក្មេងៗមើលទៅជីលេងធម្មតាអត់ចេះភ័យអានេះមួយកន្លែងវិញគឺជីបាន2អ្នកហើយសមុទ្រវិញ2ដុល្លារក្នុងម្នាក់ឬ3ដុល្លារសម្រាប់មនុស្ស2អ្នកហើយទូកចោលសមុទ្រនិងម៉ូតូ UFO នេះក៏មានតម្លៃដូចគ្នាដែរតោះឥឡូវយើងទៅសាកជីកដាល់ឈួតនេះវិញសម្រាប់តម្លៃវិញគឺ3ដុល្លារជីបាន2អ្នកគាត់តែស្ដាប់ឈ្មោះក៏ប្លែកដែរពេលមើលគេជីទៅគឺអត់សូវខ្ពស់ហើយក៏អត់សូវលឿនដូចអាផ្សេងដែរដល់ពេលជីជាក់ស្ដែងវិញគឺជីលឿនចោតហើយប្រៀងទៀតជី20បាសសក់ដែរហ្នឹងតែយើងជីបានមួយជុំវិញរៀងខ្លីហើយលឿនពេកសប្បាយអត់អស់ចិត្តផងហើយចេញពីហ្នឹងខ្ញុំក៏ទៅជីកធ្រក់វល់ខ្នាតធំនេះវិញម្ដងសវតវិញគឺ2ដុល្លារក្នុងម្នាក់មួយត្រង់ហ្នឹងគឺជីបាន2អ្នកហើយយើងជីទៅមួយជុំប្រហែលបាន10នាទីដែរពេលជីនោះមានអារម្មណ៍ថាស្រស់ស្រាយហើយបានមើលទេសភាពក្រុងជុំវិញតែម្ដងចុះពីហ្នឹងមកខ្ញុំក៏ទៅមើលទេសភាពនៅខាងហាងកាហ្វេដែលស្ថិតនៅខាងមុខកត្រកហ្នឹងហើយក៏ទៅញ៉ាំអីនៅហាងដែលនៅខាងមុខសួនកំសាន្តហ្នឹងញ៉ាំអីឆ្អែតហើយមានកម្លាំងនៅអត់អស់ចិត្តទេក៏នាំគ្នាទៅជីឡានបុកគ្នានៅកូស្វៀនជួយច្បាមម្ដងនិយាយថាមួយឡានណាតែ 10,000 រៀលតែជីបាន2អ្នកហើយជីលេងបានប្រហែលជា10នាទីឡានហ្នឹងជីស្រួលហើយបុកម្ដងម្ដងឡើងចង់ហៅគូពេលជីហ្នឹងសបាយបុកគេតែដល់ពេលគេបុកវិញចង់ឆ្លាក់ពីក្អីដែរអញ្ចឹងចង់ក្រោយក៏នាំគ្នាមកញ៉ាំនំរ៉ូទីនៅត្រយមកខាងចង់អរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះបាយបាយ